ជំរាបសួរលោកគ្រូនិងសួស្តីមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបក្នុងការ multi hosting នៅលើកម្មវិធី AWS អញ្ចឹងជាជំហានដំបូងហ្នឹងគឺយើងត្រូវមានម៉ាស៊ីនរបស់យើងមួយបន្ទាប់មកយើងធ្វើការ SSH ចូលដោយ key pair របស់វាខ្ញុំសុំ copy ទុកនៅនេះអញ្ចឹងយើងធ្វើការ remote ចូលទៅ SSH របស់យើងឥឡូវនេះយើងបានចូលមកដល់ម៉ាស៊ីនរបស់យើងហើយបន្ទាប់មកទៀតយើងធ្វើការនៅដំឡើងនៅ Nginx របស់យើង sudo install Nginx y អញ្ចឹងម៉ាស៊ីនរបស់ខ្ញុំនេះគឺបានដំឡើងនៅ Nginx រួចហើយអញ្ចឹងយើងធ្វើការទៅ enable វា sudo system control enable Nginx នឹងហើយឲ្យវា start service របស់វា sudo system control start Nginx នេះគឺយើងឲ្យវាទៅ start នៅ Nginx របស់យើងហើយអញ្ចឹងយើងចាប់យើង check status វាថាវាដើរអត់ Nginx លើម៉ាស៊ីនរបស់យើងហ្នឹង status Nginx នេះគឺយើងបាន enable វាឲ្យ active ហើយអញ្ចឹងមកបន្តមកទៀតយើងទៅធ្វើការនៅ create website folder របស់យើងអ្នកថាដើម្បីផ្ទុក file index របស់domain មួយហ្នឹងអញ្ចឹងដោយសារតែខ្ញុំទិញបានហើយអញ្ចឹងខ្ញុំទិញពីខ្ញុំមានឈ្មោះ amijit.online និងហើយ amijit.store អញ្ចឹងតោះមកយើងទៅធ្វើការ create folder ដើម្បីផ្ទុកនៅ file domain ហ្នឹងអញ្ចឹងយើងធ្វើយើងវាយ command sudo make directory .page w តាម route ដែលយើងនេះតោះមកខ្ញុំដាក់ឈ្មោះdomain របស់ខ្ញុំ online html អញ្ចឹងខ្ញុំបានបង្កើតមួយហើយហើយខ្ញុំធ្វើការទៅបង្កើតមួយទៀតគឺ avijit.store ឥឡូវយើងបានបង្កើតរួចរាល់ហើយអញ្ចឹងយើងទៅធ្វើការcreate test page ដើម្បីដឹងថាយើង router ហ្នឹងវាពិតជាត្រឹមត្រូវអត់អញ្ចឹងខ្ញុំសូមធ្វើការcopy យកតែម្ដងទៅដើម្បីឲ្យវីដេអូនឹងលឿនបើសិនជាយើងមាន file index add ចូលក៏បានដែរនេះខ្ញុំសូមធ្វើការទៅដោយខ្ញុំឲ្យវាយបញ្ចូលនៅ text របស់ HTML ចូលជាមួយនឹង file index.html ចូលទៅកាន់domain avijit.online នេះគឺវាបានមកហើយគឺវានឹងពេលវា route ទៅវានឹងចេញបែបនេះអញ្ចឹងនឹងហើយធ្វើការ create test page ទៅលើ avijit.store មួយទៀតនេះគឺ route ទៅ avijit.store នឹងហើយនេះខ្ញុំ test page វាជាមួយនឹង text នៃ welcome to avijit.store ឥឡូវយើងបានធ្វើការ create test page ហើយតោះមកយើងទៅធ្វើការដាក់នៅ permission របស់វាអញ្ចឹងចូល
ធ្វើដាក់ permission យើងវាយ sudo .or w data sorry w data ww ជាងយើងបានឆាង row វាមួយហើយនឹងហើយយើងឆាង row មួយទៀតលើ sudo 755 ww អញ្ចឹងយើងបានធ្វើការឆាង permission របស់វារួចរាល់ហើយតបមកយើងទៅធ្វើការនៅcreate ការ config ទៅកាន់ domain បង្កើត file config ទៅកាន់ domain avjet.online ហ្នឹងអញ្ចឹងវាយ command នៅ sudo nano .etc .nginx size available avjet .online ចឹងយើងបានចូលមកដល់កន្លែងដែលយើងបង្កើត file config ហ្នឹងហើយអញ្ចឹងយើងចូលទៅយកពីក្នុងរបស់លោកគ្រូដែលបានផ្ញើឲ្យនេះគឺមិញយើងបាន create directory create test page យើង set permission រួចរាល់ហើយយើងcreate nginx configuration អញ្ចឹងយើង copy ប៉ុណ្ណេះមកតោះមកយើងចូលទៅដាក់នៅក្នុងavjet.fileconfig.avjet.online នេះវិញអញ្ចឹងដោយសារតែខ្ញុំបានធ្វើទុកហើយអញ្ចឹងខ្ញុំសូម copy paste តែម្ដងទៅតែសូមបញ្ជាក់ម្ដងទៀតបើសិនជារបស់លោកគ្រូគឺ site 1.com នេះអញ្ចឹងយើងត្រូវ replace វាជាមួយនឹង domain ដែលយើងបានទិញនេះគឺរបស់ខ្ញុំ avjet.online អញ្ចឹងយើងដូរកន្លែងនេះមួយហើយកន្លែងនេះមួយទៀតអញ្ចឹងដូរពីរយើងធ្វើការ save វាទុកវាមានបញ្ហាតិចខ្ញុំសូមធ្វើវាម្ដងទៀតអញ្ចឹងយើងចូលទៅ check វាម្ដងទៀតចង់ដឹងថានេះអញ្ចឹងយើង copy file config មិញមកវាចេញនៅ command error អញ្ចឹងតែយើងដាក់ path វាខុសអញ្ចឹងនេះបានវាត្រូវដោយសារតែយើងមិញយើងវាយភ្លេចនៅកន្លែងនេះអញ្ចឹងយើងចូលទៅតបមកនេះជា file ដែលខ្ញុំបាន config រួចហើយគឺខ្ញុំដូរនៅត្រង់ចំណុចនេះអញ្ចឹង
យើង save វាទុកចឹងនៅពេលដែលយើង config AnyWidget.online ហើយយើងទៅ config AnyWidget.store មួយទៀតចឹងវាចូលទៅកាន់etc nginx file available AnyWidget.online ដូរទៅជា .store វិញដោយសារតែយើងបាន create directory មួយទុកហើយអញ្ចឹងនៅកន្លែងនេះយើងនឹងទៅធ្វើការទៅ copy ចេញពីការ config របស់លោកគ្រូដដែលយើងគ្រាន់តែវាមាន site 2.com ហើយ site 1.com ដែលយើង replace វាជាមួយនឹងdomain ដែលយើងបានទិញនៅត្រង់កន្លែងនេះអញ្ចឹងដោយសារខ្ញុំបាន config រួចហើយអញ្ចឹង save វាទុកចឹងនៅពេលដែលយើងធ្វើការ config រួចហើយយើងទៅធ្វើការ enable site របស់វាអញ្ចឹងយើងធ្វើការបាយនៅ comment sudo ln.s etc nginx site available AnyWidget.online ធ្វើការ enable វាមួយ etc nginx site enable ចឹងយើងបានទៅ enable site វាហើយចឹងយើងទៅ enable មួយទៀតទៅលើ AnyWidget.store យើងមិញនេះគឺយើងធ្វើមាននៅសរសេរខុសអូខេដោយសារតែខ្ញុំបាន config ពីមុនហើយអញ្ចឹងខ្ញុំអត់អាចទៅ create file នឹងមិនទៅធ្វើ file ម្ដងទៀតទេដោយសារតែខ្ញុំបានទៅ enable វាម្ដងហើយហើយonline ពីលើហ្នឹងដោយសារតែខ្ញុំលុបឲ្យធ្វើម្ដងទៀតអញ្ចឹងវាអត់មានបញ្ហាតែ store នេះគឺខ្ញុំបានធ្វើម្ដងហើយអញ្ចឹងវាដាក់ថា file exit ដោយសារខ្ញុំធ្វើបានម្ដងហើយអញ្ចឹងទៅជំហានបន្តទៀតយើងទៅធ្វើការ test config sudo nginx .t គឺវាសាក់សេះហើយតោះមកយើងទៅធ្វើការ restart នៅ nginx របស់យើងគឺ sudo system control reload nginxចឹងបន្ទាប់មកយើងទៅធ្វើការ config ជាមួយនឹង DNS របស់យើងចឹងដើម្បីធ្វើការ config នៅ DNS របស់យើងចូលទៅកាន់ម៉ាស៊ីននៅក្នុង AWS របស់យើងហើយយើងដល់កន្លែង search យើងវាយថា route 53នៅពេលដែលយើងដល់កន្លែងនេះហើយយើងចូលទៅ host name 0នេះតោះមកយើងធ្វើការ create វាមួយនេះដោយសារខ្ញុំ AnyWidget.online នេះខ្ញុំបាន config រួចហើយអញ្ចឹងខ្ញុំសុំធ្វើការ config ទៅលើ AnyWidget.store ទៅដោយសារតែវាដូចគ្នាដែរទេ
ចឹងយើងចូលកន្លែង hosted 0ហើយយើងចុច create hosted 0ចឹងយើងដាក់ឈ្មោះនៅដាក់ឈ្មោះ domain របស់យើង widget.store ចឹងយើងដាក់ឈ្មោះ domain របស់យើងហើយយើងធ្វើការ create 0យើងចាំវាបន្តិចទៅចឹងដល់ពេលមកដល់កន្លែងនេះយើងធ្វើការ copy IP ចំនួន4នេះទុកដោយយើង copy យកទៅទុកហ្នឹងយកទៅទុកនៅក្នុងname domain របស់យើងនេះចឹងយើងធ្វើការcopy វាទុកយើងចូលទៅកាន់ manage ហ្នឹងតបមក name server នេះយើងដូរទៅ custom DNS ចឹងយើងធ្វើការ copy វាទុកមួយសិនចឹងវាមាន4យើងអាចបន្ថែមវាពីក្រោមទៀតបានហើយយើងបាន copy វាទុកហើយចឹងយើងធ្វើការ save វាយើងចុចនៅត្រង់នេះមកយើង save វាទុកមួយហើយយើងបាន save វាទុកហើយចឹងមកជំហានបន្ទាប់ទៀតយើងធ្វើការ test នៅ DNS name របស់យើងមិញហ្នឹងវាចង់ដឹងថាវាដើរអត់យើងអាចចូលទៅកាន់ DNS checker បានចឹង online របស់ខ្ញុំនេះខ្ញុំបាន config រួចហើយចឹងខ្ញុំសាក test វាគឺវាបានដើរអញ្ចឹងយើងដាក់មួយ store ដែលយើងទៅតែបង្កើតមិញហ្នឹងនេះគឺវាបានដំណើរការរួចហាត់រាល់ហើយអញ្ចឹងនៅក្នុងជំហានបន្ទាប់មកទៀតនោះគឺយើងធ្វើការ create a record អញ្ចឹងដើម្បីធ្វើការ create a record ហ្នឹងគឺយើងចូលទៅកាន់កន្លែងនេះហើយយើង create a record មកយើងចុចកន្លែងហ្នឹងចុច create record មួយអូអញ្ចឹងដល់កន្លែងនេះខ្ញុំសូមទៅធ្វើការ copy នៅ IP របស់ម៉ាស៊ីនយើងសិននេះជាម៉ាស៊ីនដែលខ្ញុំកំពុងដំណើរការអញ្ចឹងយើង copy IP នេះយើងទុកតមកយើងចូលមកដល់កន្លែងនេះយើង record name នេះយើងដាក់តទេនឹងហើយនេះយើងដាក់IP របស់យើងចូលហើយនេះយើងដាក់1ម៉ោងនេះយើងអត់ដូរទេតមកយើង create record នឹងហើយយើងទៅ create record មួយទៀតសម្រាប់W 3 ដងនៅពេលដែលយើង search W 3 ដងនឹងហើយនេះយើងដូរដាក់នៅឈ្មោះ domain របស់យើងវិញ widget.store ហើយនេះយើងដាក់1ម៉ោងដដែលហើយដូរអានេះទៅជា cname ហើយយើង create record នេះចឹងយើងបានមួយទៀតហើយចឹងយើងអាចចូលទៅ check ជាមួយនឹង A នឹងបានតែយើងទៅបង្កើតវិញហ្នឹងនេះគឺវាបានដើរអញ្ចឹងយើងអាចតេស្តវាបាន widget.store ហ្នឹង
នេះគឺវាimage online យើង config យើង config បានហើយអញ្ចឹងសម្រាប់យើងចូលទៅកាន់ config image online ម្ដងអានេះយើងចូលទៅកាន់ zone name ដដែលគាត់ចូល zone name នេះគឺយើងធ្វើការ copy នៅលេខIP ទាំង3នេះទុកនៅក្នុងdomain name របស់យើងដដែលដោយ store ដែរតោះមកយើងធ្វើការ create 2ទៀតគឺនៅកន្លែងនេះនេះគឺយើងបាន create 2គឺនេះហើយខាងក្រោមដែលយើងដាក់ជាមួយនឹង W 3 ដងហើយយើងដូរថែវាទៅជា name ហើយនៅពេលដែលយើងតែហាក់យើង config ហើយយើងនឹងបានបែបនេះដល់នេះយើងបាន check រួចរាល់ហើយអញ្ចឹងវាអាចថា delay បន្តិចបន្ទាប់ពីយើង config ហើយដែលខ្ញុំចាំរយៈពេលប្រហែល10 20នាទីដែរខ្ញុំបាន10នាទីមិញយើងសាក reload វាម្ដងទៀតនៃវាបាន route មកកាន់ page welcome to image.store ហើយភាសាមិញយើងទៅបង្កើតហើយអញ្ចឹងវាអត់ទាន់ load មកភ្លាមៗយើងអាចចាំបន្តិចដើម្បីឲ្យវា load មកអញ្ចឹងនៅក្នុងការ config multi hosting នៅលើ AWS មានតែប៉ុណ្ណឹងសូមអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នា